chair. Coca.
ងប្អូនទាំងអស់គ្នាដែលចំណាយពេលវេលាដ៏មានតម្លៃរបស់បងប្អូនមកទស្សនា Channel របស់អ្នកខ្ញុំកុំភ្លេចចុច Subscribe ណាដើម្បីទទួលបានវីដេអូថ្មីៗបើមានចំណល់សូម Comment ខាងក្រោមនេះហើយសូមចុច Like និង Share ផងដើម្បីចែកចាយដល់មិត្តភក្តិរបស់បងប្អូនសូមអរគុណនិងជម្រាបលាបាយបាយ